Hey សូមត្រេងដល់គ្នាត្រឡប់មកវិញជាមួយនឹងការ compare និងការប្រៀបធៀបពី smartphone ពីម្ដាទៀតហើយនៅថ្ងៃនេះសិតសង្តែជាប្រភេទ smartphone ដែលធន់ជាមួយនឹងការប្រើប្រាស់ដូចជាការលេង game បានផងដែរហើយ smartphone នេះគឺ specs ល្អប្រើខ្លាំងណាស់ទេតើបខ្ញុំមក review ដូចជា compare ជាមួយគ្នាជាមួយ model Vivo V27 និង Huawei P30 គបជាបង្ហាញថា smartphone តាពីរ model នេះគឺចេញឆ្នាំផ្សេងគ្នាតម្លៃគឺ Vivo V27 ចេញឆ្នាំ2023ខែ3ថ្ងៃទី1ហើយ Huawei P3 គឺចេញឆ្នាំ2019ខែ3ដូចគ្នាដែរតែវាចេញ2ឆ្នាំមុនផងដែរហើយចំពោះលក្ខណៈសម្បត្តិអំពី specs របស់វាវិញគឺឃើញថាខុសគ្នាដាក់មែនទែនចំពោះ ឥឡូវកុំអោយបងប្អូនខាត់ទៅយូយើងទៅតាតានជាមួយនឹង specs ក៏ដូចជាការ compare ទាំងពីរ model នេះជាមួយនឹងតម្លៃ400ដុល្លារនិងតម្លៃ300ដុល្លារនៅក្នុងទិផ្សាររបស់យើងចំពោះ Vivo V27 អេក្រង់របស់វាគឺ full HD+ 6.78អ៊ីញជាផ្សារបងប្អូនឆ្លឡាញជាមួយនឹងអេក្រង់ធំហើយស្រួលកាន់អញ្ចឹង Vivo V27 គឺមានអេក្រង់6.78អ៊ីញ Resolution គឺបង្ហ in ាញបានរហូតដល់ 8K 2400 pixels បើនិយាយពីកាមេរ៉ារបស់ Vivo V27 គឺមកជាមួយនឹងកាមេរ៉ានៅផ្នែកខាងក្រោយ3គ្រាប់តាមរងធំធំមកពួត50 megapixels អាចថតជាវីដេអូបានរហូតដល់កម្រិត 4K ចំពោះកាមេរ៉ាស៊ែលហ្វីរបស់ Vivo V27 គឺមកជាមួយនឹងកាមេរ៉ាស៊ែលហ្វី50 megapixels ដែរដែលក្នុងនោះក៏អាចថតជាវីដេអូបានរហូតដល់កម្រិត 4K បានដូចគ្នា វិញពី RAM ក៏ដូចជា space របស់វាវិញគឺល្អប្រើខ្លាំងមែនទែនរបស់ Vivo V27 នេះ space របស់វាគឺមានចន្លោះដល់ RAM 8G ទៅ 12G ប្រតិះឈីបវាប្រើឈីបប្រភេទ Dynamic City 7200គ្រប់ត្រួតនេការលេងហ្គេមបានដោយ Smooth ផងដែរជាមូលលក្ខណៈចំក្រោយដែលខ្ញុំមកចង់ compare អំពី smartphone នេះឃើញថា Vivo V 27គឺប្រើជាមួយនឹងកម្លាំងថ្មថ្មគឺ4600មីលីអំពែម៉ោងដែលជាកម្រិតថ្មថ្មបើយើងប្រៀបធៀបជាមួយនឹង Huawei P3 ឃើញថា P3 គឺមានត្រឹមតែ3650មីលីអំពែម៉ោងតែប៉ុណ្ណោះតែ nik គឺខុសគ្នាឆ្ងាយបងប្អូន ហើយចំពោះ Huawei P3 គឺមកជាមួយនឹង RAM 8GB ទៅ 6GB អញ្ចឹង RAM របស់បងប្អូនអាចធ្វើការជ្រើសរើសបានជាមួយនឹង RAM 6GB ទៅ 8GB ហើយកាមេរ៉ារបស់វា3គ្រាប់ដូចគ្នានៅផ្នែកខាងក្រោយរបស់ Huawei P3 ដែលមាន40មេកាភីសែលកាមេរ៉ាស៊ែលហ្វីគឺ32មេកាភីសែលស្ពេករបស់វាគឺអមផងដែរបងប្អូនតម្លៃ300ដុល្លារតែបីជិះវាខុសគ្នា300ដុល្លារតែស្ពេកវាល្អប្រាដូចគ្នា សម្រាប់បងប្អូនដែលឆ្លឡាញជាមួយនឹងអេក្រង់តូចចលឹងបងប្អូនអាចចូលជាមួយនឹង Huawei P30 បានអេក្រង់របស់វាគឺ6.1អេទេរីសូលូសិនគឺបង្ហាញបាន resolution 1080 * 2340 pixel អញ្ចឹងវាគឺកួរសមដែរជាមួយនឹងការបង្ហាញ គឺដូចជាការទស្សនាវីដេអូនៅលើអេក្រង់របស់ Huawei P30 នេះហើយ Huawei P30 នេះប្រើជាមួយនឹងអេក្រង់ OLED អញ្ចឹងគ្រប់គ្រងនឹងការមើលភាពយន្តគឺដូចជាការលេងហ្គេមនឹងគឺតិចផ្នែកខ្លាំងមែនតេននេះគឺជាការ compare smartphone ពីរម៉ូដែលដែលខ្ញុំចង់ compare គឺដូចជាប្រៀបធៀបជាមួយគ្នាហូបជាមួយនឹង Vivo V27 និង Huawei P30 ដែលជាប្រភេទ smartphone សុទ្ធតែថ្នល់ជាមួយនឹងការប្រើគឺដូចជាការលេងហ្គេមបានដោយ Smooth ផងដែរ ហើយតម្លៃរបស់វាគឺខុសគ្នាត្រឹម100ដុល្លារទេបងប្អូនសម្រាប់ម្ដាតាំងពីនេះអរគុណជទូគ្នាវីដេអូក្រោយទៀតនៅក្នុងឆាណែលរបស់ខ្ញុំហើយសម្រាប់បងប្អូនអ្នកនៅមកក្រោយកុំភ្លេច Subscribe ម្នាក់មួយផង